ុទ្ធិកាអាយុវណ្ណៈសុខៈនិងបញ្ញាប្របីមានមានដោយអនុមោទនីសាធុសាធុសាធុអ្នកអរគុណចារានព្រះមហាប្រសិណាព្រះគុណនៃវត្តពិគ្រោះតវ័នព្រះតតិនបានលើកឡើងនៅព្រះគួរពីអានិសង្ឃសព្វគ្រប់ជាពិសេសការបូជាចំពោះព្រះសម្មាសម្ពុទ្ធជាអង្គចាស់នាំមកនៅសេចក្តីសុខនិងសេចក្តីចម្រើនរហូតចាក់ទុកបានរកព្រះរាជាព្រះសូមអនុមោទនាហើយបន្តទៅទៀតសូមអរតនីធម្មកថាទាំងពីរព្រះអង្គណែដែលជាធម្មកថាល្បីល្បីមិនដឹងល្បីទៅព្រៃទេគឺព្រះមនីសក្កយមនីមកដល់ជាសមាលាណែល្បីឯងល្បីជាងគេនឹងចាំទុកព្រៃទេតែហើយមួយទៀតនោះអគ្គមោសសុខេតារាតែ13ខែលើកឡើងបទធរជាយុទ្ធយុទ្ធនៅសបាយរីករាយនឹងមួយគេប៉ុណ្ណាកណែអញ្ចឹងអរិទ្ធនីគុណចាស់ព្រះអគ្គមោសសុខេមុនកណែ10នាទីកណែសូមអនុមោទនីអឡូអំផោអំផោអំផោអឡូចាប់មីក្រូនៅណាអរសម្រាប់ពរជាញោមទាំងអស់មើលមកលោកទៅញោមញោមអើយមើលមករៀបរាទៅញោមមើលចាំទៅថាបងណាត់ជួយមកតែណាយញោមស្ដាប់ធម៌មើលទៅមុខទៅចិត្តទៅតែពៀនដល់ហើយណាទីទៀតអស់អស់ហើយញោមបើចាំទៅនៅថ្ងៃបាត់ masker ច្រើនទេព្រោះក្រាបថ្វាយគុំលោកឪជាព្រះធិបតីឧបធម្មបាសនាមន្សាយជាទីគោរពសក្ការៈគុំគួរនៅក្នុងបកករណាមានប្រព្រឹត្តជាសមាលាលោកចាស់គ្រូគ្រប់គ្រងព្រះអង្គមិនបានរៀបរៀងអីទេព្រោះតោកនាទីអាឡ័យតវៃរួនចូលក្បត់តាមម៉ោងបាត់ណាយោគណាហើយយើងតែមិនស្មាតអត់ល្បីទេអាឡ័យតនមស្ការលេចកើតនឹងចប់ខាតពេលអញ្ចឹងញោមអត់ស្គាល់នឹងហើយព្រះអង្គសុខភេទណាញោមមិនមែនជាប់វាយហួនថែមព្រេងលាភាសាវិញទេវាជាប់រើឆាន់តាមផ្លូវញោមអើយទេសនាហែហែមកជុំប្រហែលខ្លះដែរណាបើយើងចាំមកដល់កន្លែងក្រែងនោះវាមិនបានពេញបានទេនៅបានទៅបានតែតាមបុណ្យនៅប្រទេសនៅបានហើយបានខ្ញុំបានថាធ្វើជាមនុស្សឆ្លាតបើមិនចាំតែគេពលៀបហើយញោមសឹកតែសុខសប្បាយហ្នឹងហ៎ហើយមិនទៅឡានចេញចោលបានដែរញោមគឺញាតញោមនៅក្រោមឡានចេញចោលហ្នឹងទេអើយមកគុំអ្នកអ្នកហំហានសិទ្ធិផ្ទះកពោកាប់កូនម៉ែទៅប៉ុន្តែសប្បាយចិត្តញោមច្រើនរើឡានក៏ប្រមាញ់លោកគ្រូចាស់តាមមុនលោកគ្រូចាស់វិសាលនមស្ការឬសេចក្តីគោរពណាលោកតេទៅរើឡានក្រុង5ឡានទៀតហើយឡានក្រុងហ្នឹងស្មើបើផ្លាស់មកមិញនេះគឺចុះទៅបដាបដាហើយយាយនឹងគួយស្ដាប់ធំនឹងទៅចោលប្រមាណហ្នឹងហើយសម្រាប់នៅនឹងអីអត់ទេតែវិញទៅវិញគេទៅចោលអស់ហើយមិនស្រោបទៅអាត្មាស្មានតែស្ទេសនាមនុស្សតែចិត្តទុយភ្នែកហ្នឹងណា
ដល់ជីឡានមកវិញឡានចុកទៅយូរហើយអារម្មណ៍ជាតែ20បុកពួនអានេះទៅដល់សល់បានមែនទេហើយមកដល់មែនយូរសល់មែនសតចាស់ចាស់យូរមកចិត្តបើដល់ចម្រើនបើលោកគ្រូសុខអាចបើលោកគ្រូថ្មដែរនៅស្ដាប់ធម៌មកទេឲ្យច្រើនទេបើបសំលោកទេច្រើនហើយយូរយើងធរយើងទៅប្រតិបត្តិឲ្យបានទៅឈ្មោះថាការបូជាព្រះហើយបើបើយើងគ្រាន់តែស្ដាប់អត់ប្រតិបត្តិសិលគ្រាន់តែសុំឲ្យមិនប្រតិបត្តិទៀតគ្រាន់តែយើងធ្វើប៉ុន្តែយើងអត់សប្បាយចិត្តក្នុងទៀតវាបានដែរផលតែបន្តិចយល់ឡើងឲ្យវាថាឡើងបើយើងជន់លឿនពីបុគ្គលទៅដល់វិញក៏យើងប្រឹងជន់វាឆាប់ដល់ដែរតែដល់កាលម៉ែតប៉ុន្តែតាមបានញោមក៏យើងប្រឹងជន់ឆាប់ដល់ដែរប៉ុន្តែដល់កាលម៉ែតមកចាំនិយាយថាផ្លូវស្រួលក៏យើងប្រឹងបើកឡានឲ្យល្អវាឆាប់ដល់គោលដៅតែបើផ្លូវនឹងស្រួលតែបើយើងមិនប្រឹងបើកទេមិននិយាយដល់គោលដៅទេដោយឧបមាថាទៀនសរលពីវេលាយើងធ្វើដើម្បីឲ្យបានឆាប់ដល់ទៅវិញឆាប់រួចចាកពីសេចក្តីទុក្ខអញ្ចឹងណាតែបើយើងអត់ទៀនវេលាផ្លាស់ព្រីរួចតែមិននិយាយដល់ទេអត់ទេបើសរុបទៅអស់10000ចាប់ទៀនយូរ100ចំអត់ថ្ងៃនេះគឺបានបូជាចំពោះគុណព្រះសម្មាសម្ពុទ្ធឡើងភ្នំឲ្យញោមបែនស្រួលទេក៏អាត្មាមកដល់ចិត្តភ្នំឮថាសល់ទៅ2អង្គទៀតចប់ហើយញោមណាស់ហើយ2អង្គទៀតចប់ហើយចាំប្រឹងជន់ឡានបឋមបុព្វីប៉ុន្តែគ្រូព្រេងវាប្រត់មកដល់ស្មានតែអង្គណានៅក្រោយគេគ្រូវាលាអីគឺមកប្រាប់ណាស់ញោមមកដល់ជួបហើយទេមុនគេទៅអត់ទេអើយអត់អីទេញោមបាទសុខតែគ្នាឯងញោមបងលោកក៏ជារៀងច្បងដែលមានគុណធម៌ចិត្តតាមច្រើនញោមបងធ្វើគុណក៏បានច្រើនអ្វីត្បិតតែចិត្តអត់មែនប៉ុន្តែអ្វីអ្វីមិនអត់ចង់មិនអត់ការធ្វើគុណមកចង់និយាយទៅពីការធ្វើបុណ្យអ្វីអ្វីនឹងមិនអន់ដូចចកេះទេចាំណាហើយញាតញោមហ្នឹងសត្វតែស្រឡាញ់ខ្លួនហ្នឹងណាមកធ្វើបុណ្យហ្នឹងញោមសត្វតែស្រឡាញ់ហ្នឹងណាអញ្ចឹងមកញោមសក់បាក់បាក់អញ្ចឹងហើយបាយញោមហ្នឹងបើពីព្រឹកហ្នឹងសក់សត្វតែភ្លីមួយមួយអូបើសត្វតែភ្លីវាយហ៊ូនសឡំដល់ទៅស្មាតឯងហើយលេខទីលេខអីមើលតែនៅតែ2អង្គទៀតមុខលោក2អង្គហ្នឹងមិនមែនទេមកព្រះចប់ទេលោកឯងណាស់ណាសប្បាយសប្បាយក្នុងធម៌យូជីវិតនេះសាមញ្ញសាមញ្ញហើយធ្វើជីវិតនឹងឲ្យសប្បាយអានឹងយូរសុខក្នុងបច្ចុប្បន្នបរលោកក៏យូរបានសុខដែរគុំទូមណោះច្រើនគុំបបាចិត្តច្រើនកណាជីវិតយោងវាមានឱកាសបានធ្វើសេចក្តីល្អនឹងច្រើនជាងពីគេអញ្ចឹងយោងរីករាយនឹងបុណ្យជីវិតនឹងកសោយោងនៅគ្រាន់បើជាអ្នកតា
យោមានយោបាយនៅក្រនបើជាអ្នកតាសូយ៉ាមានមិនមែនអ្នកតាអង្គបត់នឹងក្រនបើជាយោទេតើមានវិញមាន3យោបាយឃើញនេះអ្នកតាតាមបន្តទៅលះលះហាមវិញទៅថាថាបានស្មាហ៊ានថាអញ្ចឹងខ្ញុំឯងមើលពី40ម្ដងពាន់តមួយគាត់គេហៅមកប្រទេសដាក់ពាន់តមួយគាត់ឲ្យពីវៀវមកប្រទេសអ្នកតាខ្លះហ្នឹងទៅតពូនពាន់បានទោះបើហៅគាត់មកប្រទេសទៅហើយខ្លះមកគ្មានតលប់ជើងមកហើយទៅដល់គូចម្រើនមើលមាត់គេទៅដល់សល់តែឆ្អឹងអញ្ចឹងខ្ញុំគាត់នៅពុះជាអ្នកតាហើយញោមបានធ្វើបុណ្យគ្រប់ពេលវេលាជាមួយព្រះត្រៃរតន៍ទី3ប៉ុន្តែអ្នកតាអត់មានពេលធ្វើបុណ្យដូចញោមទេដល់កាច់តាគេនោះមែនទេយាយតាអាមនុស្សមិនជាបាទាំងកាច់ទេកាច់តាគ្នាក្មេងកើតបាន3ខែកើតបាន5ថ្ងៃ7ថ្ងៃ10ថ្ងៃបងនាងណាសពុទ្ធសង្គមគ្នាមិនសូវងាត់មិនសូវចង់បានដីទៅកាច់ទៅនាងនោះតែបងនាងណាតែគេមិនសូវជាបាដូចផ្ទះបាញ់ទេមិនសូវកាច់ទេលោកអញ្ចឹងលោកឯងចេះតែជឿគោរពអ្នកតាជាមនុស្សសំទៀតពេលខ្លះមែនទេយើងមែនអូហ្នឹងហើយណ៎ណាអញ្ចឹងសពប្រាប់ទៅតាមនេះបងថាបានប្រាប់នឹងប្រាប់យកតែប៉ុណ្្នេះវាគ្មានអីល្អជាងញោមទាំងអស់គ្នានឹងទេបាទឥឡូវយើងគិតថាទេវតានឹងល្អចុះទេវតាល្អស្រុកតែពីអត់ភ្លៀងវាធ្វើស្រូវទៅឲ្យភ្លៀងទៅភ្លៀងទៅពេញឯនោះអាចារ្យគេបន់ស្រន់សុំសេចក្តីសុខសពគ្រប់ប្រការវាមិនមែនជាបានសុខនឹងញោមថាទេណាព្រះពុទ្ធក៏អង្គសម្ដែងថាបើចង់បានសុខត្រូវកសាងសេចក្តីសុខចេញពីខ្លួនឯងព្រះអង្គកសាងបារមីឲ្យត្រាស់ជាពុទ្ធក៏មិនមែនបន់ធ្វើអ្នកតាណាញោមហើយយើងសុទ្ធតែកូនចៅព្រះក៏តែព្រះថាទៅរឹងតែតើហ្មងបើរឹងលេងលេងទេណាញោមទេស្រាអញ្ចឹងឯងបន្តទៅទេហើយហើយបាទតែវិញគេថាធម្មតាចឹងទៅថាសម្រាប់លឹងអងសម្រាប់លឹងអងចឹងទៅនេះនោះឃើញទេបងវិស្មាចឹងធម្មតាចឹងយល់បងទេទៅញោមស្គាល់ក៏អត់ណាបើស្គាល់ហើយបានឲ្យឆាន់ក៏អបើបានគាត់ឲ្យនិយាយដើមបងបើថាបាននិយាយដើមសម្រាប់គាត់ថាលោកចេះនិយាយដើមវាទេគង់តែជឿបងអត់ជេរទៅមុខញោមទេហើយគាត់នឹងខុយងឹតទៅញោមបងតាបានណាអញ្ចឹងមិនមែនយើងធ្វើសេចក្តីល្អនឹងទៅពឹងអ្នកដទៃធ្វើប៉ុននឹងលោកនេះទុកចិត្តលោកនេះពេកដល់តែពេលគ្នាខំតិចតួចរៀងកាលោកចង់មកប្រទេសអាហ្នឹងតែព្រះថាយើងអត់មាននៅគួយគឺបញ្ញាញោមអើយតាបានទេនំហើយញោមនៅក្រោយឮទេក៏ឮច្បាស់ដែរអូសត្វគុំព្រេងស្មាថ្មហើយញោមតាបានក៏តែចាំជាតិក្រោយណាញោមក៏ចាំជួបគ្នាណានោះហើយញោមក្រោយទៅមកសង្កត់ទៀតណោះក៏មកទេ
ទៅមកអើយអាណាស់ញោមឲ្យក៏មានប្រវត្តិរៀបពួកណាស់រួចទៅច្បាំងមួយជាជំនឿចេញទៅណាហើយយើងមួយបាទមួយជាជំនឿចេញពីស្រុកចឹងណាបាទហើយបានលោកគ្រូតាមប៉ុនសង្ហាតើខ្វែលតាមនឹងបងតាមណាទៅតាមសបុកចឹងតែលៀនចឹងតែចឹងទៅថាទៀត3យកណាជីមែនឯងបាទគឺថាប្រសងតែរទទួលលើពិភពទាំងឡាយក្នុងសម័យកាលនេះណាញ៉ឹងយូរណាតាមបរិស័ទអពតសាហើយដែលធ្វើប៉ុនបើកឆាកលើកពូលក្នុងមកគូគឺមានតែលោកគ្រូវិសាលអាត្មានឹងទេអញ្ញមសាណាយូរឃើញហ៎ព្រោះបច្ចានអាត្មាឡងអន់មយ៉ាទីត្រង់បជ្រួយអាត្មាមានរូបអត់នេះខៃប្រសិទ្ធញោមណាស់អញ្ចឹងញាតិញោមដកដង្ហើមមួយៗទុកតាំងពេកកាលណាបើញោមឯងធ្វើតាំងពេកទៅដល់ឡានវិញអត់មានកម្លាំងទេញោមអញ្ចឹងបាច់តាំងពេកទេដកដង្ហើមមួយៗធ្វើតាមអាត្មាក៏ជីវិតសប្បាយមកសប្បាយក្នុងគុណក្នុងធម៌ហើយចំណាស់អស់ញាតិញោមនេះហើយអត់មានទៅគេប្របាក់ចិត្តព្រោះកូនណាកំណត់កើតវិជាសម្បានមានស្ដុកអត់មានពេលវេលាគិតប៉ុណ្ណឹងទៀតទេព្រោះជាអ្វីដែលយើងត្រូវវាថាទ្រត់ទ្រោមណាយើងត្រត់ទ្រោមហើយព្រៀបបានដូចផ្ទះអញ្ចឹងណាបើយើងពីផ្ទះវិញចិត្តបាក់ហើយយើងនៅស្ដាយឯទៀតសំណោះឯទៀតមែនទេញោមណាណាត្រូវរកទីចម្រើនជ្រាបថ្មីទៅទេបានវែងនេះញោមព្រោះមើលចំពុកញាតញោមជុំអែមជុំអែមមកនិយាយក្របស្មារតីរបស់អស់ពីកបាហើយដឹងយល់វិញហើយគេចូលចាក់អាពោះមកខ្លះហ្នឹងបងអើយនេះបងមានចូលវាយស្រីគួយខ្លះហ្នឹងបងបងនៅបងអរចាំទៅវិញទេមានដឹកឃើញកាលពីស្មីអីចឹងមកដល់កន្លែងហ្នឹងអីចឹងចង់ពីថាទៅព្រែទាំងសិនចឹងណាអើយោមកចែកលេខសោមួយញោមញោមទៅប្រកាន់នេះញោមធ្វើបន់ជាមួយលោកប្រកាន់លោកទៀតចប់អាត្មាទៅប៉ុណ្្នឹងញោមក៏ញោមឯងស្គាល់10ឆ្នាំទៀតប្រដៅទៅប៉ុណ្្នឹងដែរហើយមិនចេះរកពីឆ្មាំឆ្មៃអីគេទៅប៉ុណ្្នឹងក៏សាមញ្ញសាមញ្ញទៅចូលចិត្តចូលចិត្តចូលចិត្តមែនលោកអាត្មាខ្មែរញោមញោមដែលធ្លាប់ស្ដាប់អាត្មាទេសនាក៏ដឹងក៏ជាពិសេសគ្រូវាលីក៏ណាមឥឡូវលើកចំដោដៃចូលអីផងបើយកជួយលោកផងដោដៃដោអីទៅណាក៏ដូចថាតាមរੂកដល់ជុំប៉ុណ្ណឹងអត់ទេព្រោះយ៉ាងបើតែអ្នកអញ្ចឹងកម្មក្រាស់ហ្នឹងមិននិយាយទេយកណែអ្នកជួយដោដៃដាក់ដៃទៅកម្មក្រាស់ហ្នឹងមិននិយាយមិននិយាយទៅណាមកណែអាយើងជាជាតាងាប់បាត់អាមិនសូវជួយទៅតែងតែងាប់មុនគេទៅអញ្ចឹងញោមណាមិនសូវឈឺញោមឯងត្រូវធ្វើឈឺបន្តិចបាទតាបាននៅនឹងហើយអំណត់ជាងគេលោកឪអាត្មាលោកឪមនសាញោមហើយអាត្មាល្អស្លូតហើយញោមស្រស់បាទល្អញោមនឹងហើយឯងខាងស្អែកញោមឯងលុបដីទៅវាទៅឯងខែ11ទៀតទៅវិញលុបដីក៏ឯងមុខផ្ទះមកឲ្យអស់ណាអាយតើតាមធ្វើបងអស់មកវិញមកនៅវត្តចាំអាត្មាតារារ៉ាំចឹង
បងបងយ៉ាងណាទេនេះឯងជឿសតែព្រះឯងមើលទៅញាតិយោមសតតួបស្គាល់ខ្លះមុខមុខហ្នឹងប៉ុន្តែគេថាអាត្មារៀបចាស់អញ្ចឹងព្រះព្រាំងបងញោមនៅក្មេងអាចចំណាំអាត្មាបានណាញោមណអូផ្អែមមកអឺយាយអណ្ណណាសតតដូនសតតមានវ័យច្រើនតស៊ូម៉ែគេម៉ែអាត្មាលោកអើយស្អាតស្អាតលែលោកអញមកជញោមនោះសក់ម៉ៅម្លេះបងណាលៀបសក់ម៉ៅបានញោមគាត់ណែកំផាត់មុខខ្លាំងពេកញោមណាលោកជ្រលលោកនឹងថាចិត្តប៉ែទៅហើយមួនឯងឆានប្រហោគ្រឿងមិនផាត់មុខឡើងអាលោកខោចិនហ្នឹងហើយគាត់ពួនឆានច្រើនច្រើនហើយគាត់ទៅគួយចិត្តឯងទេសនាឆានមិនច្រើនតែញោមនៅក្នុងចិត្តណាឡើងអាលោកពីគោបកដីចឹងលេងចូលទេអត់ទេបើ18 20ជាងវាអត់ចម្លែកទេលោកលេងចិត្តស្វែងអីឡើងអាលោកហើយដល់ពេលបែកញើសមកអាសាក់អញ្ចឹងនេះបែកប្រេះប្រេះទៀតអូចង់ទៅវត្តទេមកចង់រស់ទេអីអត់ទេបើចង់ខ្សែជាងដល់ហាយមិនតអីទេញោមនៅបានខ្លះគេថាក្រែមអញ្ចឹងយើងប្រឆោតរៀងក្អមហ៎ហើយមានញោមខ្លះនឹងចង់តែចិត្តបែបគាត់ប្រាថ្នាព្រោះគាត់ជីអូនមកព្រះណាស់អត់បានលើកស្ដាប់ដឹងណាសូមលោកខ្ញុំព្រះអង្គមានរូបស្អាតឬជាភាសាថាក្នុងបច្ចុប្បន្ននិងអនាគតអាត្មាក៏ថាដែរខ្ញុំបច្ចុប្បន្ននេះលុបខ្សែក៏បានដែរក៏តជាតិក្រោយមិនបានធ្វើបងពេលខ្លះយើងចូលចិត្តប្រាថ្នាប៉ុន្តែប្រាថ្នាពេលខ្លះបានបច្ចុប្បន្នហើយដូចញោមចិត្តបែបចឹងប្រាថ្នាសូមឲ្យខ្ញុំបានសុខមានបានដូចបងដែរណាញោមតាបាននៅទេវាបានដូចឲ្យធូបមិនក៏ដៃនឹងទេជឿលោកវាបានហើយបានទៅជាក្រោយចឹងទៅបើតែធម្មតាទៅចាស់វាត្រុតត្រូនក្រងវាមែនទេញោមហ៎ចាំដល់មកណាលើនេះតលើលើវាហូតែបើតែកូនពៅឬឲ្យតែសើប្រកាន់ទៅរៀងខើបតិចណាញោមគាត់តែមានចិត្តមានអីចឹងអាត្មាគាត់រូបឯងទេក៏មុខក៏បានច្បុកបានខ្ញុំឯងមើលចំណាំទុកមានទុកសាវិធតចំណាំទុកនឹងហើយព្រះអង្គសុខភេនោះក៏ប្រៀនទៅលើឪគាត់ហ្នឹងហើយញោមណាសាធុតានុពោធិទីតែណាបានឲ្យអរគុណច្រើនជាពុទ្ធសុខភេតែណាបានលើកឡើងប្រកបយកញោមមកជួយសម្រានតែឲ្យញាតិញោមប្រកបរិស័ទជ្រាបហើយក្នុងពិធីបុណ្យនេះព្រះសាធិញព្រះព្រោងចន្ទវិសាលោកចំណាយតវិការអស់16,600ដុល្លារបានថ្លៃជួលសាលហ្នឹងញោមបើបានថ្លៃជួលសាលហ្នឹងអស់16,600ហើយលោកជួលអស់ច្រើនណាស់ប៉ុន្តែឲ្យនៅចំណាយបំផុតអីច្រើនអស់ទៀតបើចិត្ត20,000ដុល្លារណោះបាទអីសាលុយខ្លះក៏យកទៅកសាងវត្តរៀនអស័យញាតិញោមវត្តលោកធំណាដីក៏ធំហើយដាំដើមជាញោមច្រើនណាស់ញាតិញោមតិចទៀត10ឆ្នាំក្រោយលោកក៏ហៅជាញោមនឹងកសាងវត្តបន្តទេដើមជាញោមនឹងប្រហែលហិកតាណាញាតិញោមចង់ខាងទៅមើលទៅក៏ទុនចៃបាទគឺថាលោកខំប្រឹងប្រែងអីក
លោកដាក់រូបគុណចាស់ពីកណ្ដាលព្រះរតនថាបានបច្ច័យនឹងឲ្យសារពីការជឿទេយកញោមអាណត្តិសូជាទៅចូលបុណ្យមើលជំនឿមើលអីចឹងទៅសល់លុយអត់មានយកទៅឲ្យម៉ែឪទុកការប្រពួតអីទេណាយកញោមគឺយកទៅកសាងវត្តទិញដីធ្វើវត្តបន្ថែមឲ្យជាអបិតាហើយបើណាបើឲ្យជាតលិចលុយយកញោមក្នុងខាលោកចេះយកលុយទៅធ្វើនេះធ្វើនោះនេះលោកយកលុយទៅធ្វើអីមកលុយមកតាមសត្វបងណាយកញោមហើយសត្វទៅអីវាមានការជឿហើយណាយកមកបាទជើងអស់គេតែ2ទេលោកដល់13បាទអញ្ចឹងគឺថាមួយជីវិតហ្នឹងបូជាសាសនាហើយហើយពេលខ្លះហ្នឹងលោកចង់ទៅវគ្គគ្រូលោកយកបែកដូងហ្នឹងទៅជឿទៀតទៀតណោះតែបាត់បាត់តែយកយកចិត្តអង្គថាឲ្យទៅទៅប្រហែលយ៉ាងបងអីដើម្បីបានដឹកនាំពុទ្ធបរិស័ទបានធ្វើបុណ្យទៅទៀតដូចថ្ងៃហ្នឹងអញ្ចឹងបាទណាបាទនេះគឺថាវារយៈធៀបនៃការប្រែប្រែជាកោសិកាមួយនៅក្នុងពុទ្ធសាសនាក្នុងការជួយជ្រោមជ្រែងទៅឲ្យពុទ្ធសាសនានៅក្នុងប្រទេសខ្មែរយើងបាននឹងចម្រុងចម្រើនរុងរឿងសុខៈដំណោទីថ្ងៃក្រោយនៅធ្វើបុណ្យជាមួយលោកទៀតទេញាតិញោមបាទអាចធ្វើលោកទៅជួយកន្លែងណាកន្លែងណាទៅបន្តទៅទៀតបាទណាបាទហើយឥឡូវបន្តទៀតសូមបរិទ្ធនីព្រះអង្គគ្រូជាសមាធិណាបើទៅចំការយកយើងទៅព្រៃគេចឹងញាតិញោមបាទចាប់ចប់ទៅទាំងអស់គ្នាញោមនេះសូមបែរដំណោទីខ្ញុំករណាសូមក្រាបថ្វាយបង្គំប្រតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះធម្មវិបស្សនាមន្សាយព្រះជាគណៈថ្នាក់ចិត្តថ្វាយនៃព្រះជាណាចក្រកម្ពុជាព្រះធិបតីរងពុទ្ធមណ្ឌលដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ជាប្រធេរៈដែលបានរតនានិមន្តមកពីថៃឡង់ណាប្រទេសថៃទាំងដោយសេចក្តីគោរពខនមស្ការអាចារ្យណាខាប់ហើយសូមគោរពរាប់អានធម្មកថាគ្រប់ព្រះអង្គលោកប្អូនភានមករាលោកប្អូនសុភេនសូមគោរពថ្វាយបង្គំគុណចាស់ព្រះគ្រូព្រះមហាច័ន្ទវិសាលដោយឥន្ទ្រិយសង្វរោដោយសេចក្តីគោរពបច្ចេកាវត្តពេលរៀនអស័យខេត្តព្រៃវែងគណៈជាម្ចាស់បុណ្យនៅក្នុងពេលនេះឧត្តមឧត្តមណាស់សូមចម្រើនពរពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជើញមកនៅលើក្នុងមហាសាលើវេទិកាកិត្តិយសនៅក្នុងឱកាសវេលាគ្រានេះញោមញាតិជាពុទ្ធបរិស័ទទាំងអស់គ្នាសូមចម្រើនពររាប់អានណាបងណាចប់ហើយញាតិញោមចប់ហើយអាត្មាចម្រើនពរហើយចប់ត្មងព្រោះម៉ោង4ហើយបន្តិចទៀតអាចទ្រាំបានហើយបើពីថ្ងៃមកទ្រាំបានដល់ឥឡូវអញ្ចឹងបន្តិចទៀតក៏ទ្រាំបានដែរអ្នកណាទៅឲ្យគាត់ទៅទៅហើយអ្នកណានៅសិនណាណោះណែលើកទី1របស់អាត្មាមកទេសលើកកពូភ្នំឋានសួគ៌ហ្នឹងថាមកទេសឲ្យប្រអិនស្ដាប់មកទេសឲ្យទេវតាស្ដាប់ដល់នឹងងាកមើលញាតិញោមមនុស្សទៅដែរមកលើកពូឋានសួគ៌ហ្នឹងសត្វមនុស្ស
អត់ឃើញទេវតាទេវតារត់អស់ហើយមនុស្សឡើងឡានឲ្យក្រោមសុទ្ធតឡានណាហើយព្រះអង្គគ្រូច័ន្ទវិសាលកេនពោឲ្យបានសុខភាពល្អមកគង់នៅឈរពីក្រោយគង់អត់កើតទេលោកក៏អីអញ្ចឹងហើយជើងលោកដែកគង់អត់កើតទេបាទឈរអញ្ចឹងអាត្មាចកេះដែកក្រំអង្គុយបានបន្តិចបន្តួចហើយម្ចាស់គ្រូនឹងលោកជើងដែកគង់តរហោកន្លែងតលាយទីបានគង់បានហើយលោកអាត្មាដោយអាភ័ពដល់ហើយញោមជាតិនឹងកើតមកដឹងជាមិនដឹងជាកម្មស្អីពីណាមកមកនាំគ្នាដាក់ដែកជាប់ខ្លួនយើងគ្រប់គ្នានឹងពីរអង្គហ្នឹងហើយប្រមាណអង្គសិតទៅវគ្គបន្តអាចមានកូនចៅមានប្រពន្ធបានឲ្យពីរអង្គនេះមកជាតិនេះអហាអនុមោទនាយោតហើយមានថៃដែលប្រជាជនពុទ្ធបរិស័ទថៃអឺភូមាចាប្រទេសថៃមីឬប្លាវครับតอนนี้មីហ្មាយខយកមើខឹនឆាវថៃណាครับយកមើខឹនអូ1 2 3 4 5 6 7 8 9ឡើងឡានអស់ហើយខឹនលោតកាប់แล้วអឺសុខសบายណាអឺអឺឆាវកម្ពុជាយិនឌីម៉ាកហេនប្រជាជនថៃមកធ្វើបុណ្យធ្វើកុសលអឺយូថេនីសប្បាយใจមកនមស្ការអាចារ្យណាครับក៏អឺថ្វាយបុណ្យកុសលឲ្យញាតិញោមមានความសុខความเจริญตลอดกาลนานเธอខ្មែរយើងគិតថាអាត្មាឈួតតាមពិតថៃគេស្ដាប់បានព្រោះអាត្មាទៅរៀននៅមហាវិទ្យាល័យថៃ2ឆ្នាំដែរបានចេះមួយម៉ាត់ពីរមកសល់ប៉ុណ្ណឹងក្រៅពីហ្នឹងអត់ចេះទេអញញោមចេះគិតអើយលោកនិយាយដល់ណាហើយប្រហែលតិចពេកលើភ្នំលោកនិយាយអញស្ដាប់មិនបានតាមពិតថៃគ្នានេះគេសាធូព្រាតហើយឯងលេលើលេលើមកគេហើយក៏ខអនុមោទនាសូមអនុមោទនាបុណ្យញោមញាតិទាំងអស់គ្នាណាអនុមោទនាហើយពេលវេលា10នាទីខ្ញុំណាអាត្មាបាននិយាយមិនឲ្យលើស10នាទីទេកុំឲ្យយូរកាលនៅក្នុងអញ្ជើញមកហ្នឹងមានលើកដៃសពះយាយម៉ៅដែរយ៉ាត់ណាយ៉ាត់ផ្លេចយាយលើកដៃសពះមែនសពះអីតែញោមខ្លះចេះតែសពះតាមគេឃើញគេសពះលើកដៃសពះយាយយាយដូចជាប់អំណល់ភ្លាមតែហ្មងគាត់លើកដៃសពះយាយយាយអើយឲ្យចៅបានសុខទៅលើកដៃសពះទៅឲ្យយាយថែទៅវិញម្នាក់ម្នាក់មកប្រើទៅយាយណែគេលើកដៃសពះនេះគេថាអញ្ចឹងសូមបុណ្យកុសលដែលចៅមាននឹងជូនទៅលោកយាយម៉ៅសូមលោកយាយម៉ៅបានបុណ្យស្មើខ្ញុំដែរខ្ញុំបានបុណ្យច្រើនណាស់សូមលោកយាយម៉ៅបានសុខហើយបើលោកយាយបានសុខឲ្យកូនចៅបានសុខដែរផងអនុមោទនាយាយសាធុបអីគេចាយយាយណោះយាយម៉ៅមិនក៏មកតាមយកអីដល់នេះទៀតអីក៏បុណ្យនោះបុណ្យដល់អីយកទាំងអស់ឲ្យតែអនុមោទនាមិនដឹងបោះយាយបោះអីទេហ៎ណាឲ្យចោះទៅវិញលាយាយផងហើយឡើងមកភាសាបាយអីមានសែបសោយអីដែរ
បើហូបនឹងសាលនឹងអីទេតែបើហូបតាមភ្នំតាមព្រៃតាមវាលណាក្រាកតើលក្រោមដើមឈើប្រយ័ត្នភ្លេចសែបសោយអ្នកអាត្មាអាត្មាមិនមែនបរិញ្ញាតញោមនឹងកាន់ប្រមាញ់សាសនាអត់ទេទេវតាមានគ្រប់កន្លែងទេវតាមានគ្រប់កន្លែងកាលអាត្មាបរិញ្ញបល័យនៅព្រៃនៅតកែវនាំយាយតាមក5លានតូរីសពីតកែវមកកំពង់ចាមដាក់ផ្កាស្រូវផ្កាអង្គរមកចូលបាយថ្ងៃត្រង់នៅទល់មុខភ្នំតមៅអាផ្លូវចាក់ទៅភ្នំតមៅមានដើមពោមួយធំចូលកន្លែងហ្នឹងឆាន់យាយតាផ្សារបាយស្រាប់តែចេញមកអត់មានលាម្ចាស់ដើមពោហ្នឹងមកវិញបែកកង់ឡានរហូតបន្តគ្នាបែកអាទី1ប៉ះរួចទៅបែកអាទី2បែកអាទី3តើចេកមកស្និតស្ងាត់ឈឹងយាយសុំទោសលេខកាចូលយាយម្នាក់ឆ្លើយចូលកន្លែងគេអីបាត់លាគេឲ្យស្រួលពួលអីមកអញ្ចឹងអាតតណៃហ្នឹងចូលយាយម្នាក់ចង់ព្រឺរោមញញុំជ័យមកហើយដាក់ជ័យជ័យគ្រប់ឡានសុំយងជ័យមិនស្និតស្និតសុំសុខសบายរហូតបាត់បាត់បាត់ធ្លាយកង់ឡានទៅមកដល់កំពង់ចាមម៉ោង 7:10 អឺគ្រាន់តែយើងមួយម៉ាត់ពីរអីឲ្យទេវតាគ្នាទៅសែនអមនុស្សចឹងទៅវាមិនអីទេចឹងគ្រាន់តែអាត្មាធ្លាប់ទំនៀមពីបុរាណមកចេះតែដាក់ចឹងទៅលោកក៏ដាក់ដែរតែញោមថាម៉េចថាទៅប៉ុន្តែហ្នឹងមិនពោខ្លីប៉ុណ្ណឹងឥឡូវចូលមកដល់ធោអាយើងហើយមកអឺមកទេសនាបូកោឬកំសត់ដល់ពីយប់មិញហ្នឹងម៉ោង10មិនដឹងនាងណាទេច្រឡំលេខប្តីជេយោជេយោតេមករេអាត្មាណែអាតបិឯងមិនចោអាចារឹកខូចចឹងស្មាល់នេះផឹកស៊ីការ៉ាអូខេស្មាល់ណាមកតែអានេះអានោះអាត្មាណាចំមកច្រឡំលេខឆំលេខលោកទេរបស់ជោជេឡើងឆ្អែតរួចទៅអាត្មាថាញោមចង់ជួបពីណាគេហាដូចគុណនេះស្មាទោសគុណច្រឡំលេខប្តីទៅបាត់ទៅដល់ឡាសណំដល់យប់មិញធ្លាប់ទៅលឺគេក៏ប្លែងមកច្រឡំមែនតែនហើយចូលមកឆាន់ថ្ងៃមិញតាមផ្លូវទៀតចំក្រោមដើមស្វាយញោមអើយសុទ្ធតែសខាំងវាឡើងចពោតាំងពីស្មាណាវាអត់ព្រមតន់ខំហើយវាឡើងកើមកើមទឹកមកដល់ឥឡូវវាបរះឃើញថ្មអង្គុយអិចអូអីអូចវាទឹកខំតាំងពីថ្ងៃមកហើយវាអត់ព្រមទៅណានឹងបែបវាហប់វាយ៉ាងខំខំតាណាមខំមកខំចំកន្លែងអានមោទនីសាធុកសម្អុយខំសក្រងខំក៏សាធុកដែរហ្នឹងហើយមកឡើងបូកោយច្រើនដងដែរមិនដែរចេះពលឡានលើកហ្នឹងឬពលឡានតណាត់តណៃញាតិញោមណានៅខ្សោយហ្នឹងហើយគេហៅភ្នំឋានសួគ៌ញោមប្រយ័ត្នអត់ដឹងថាកំពុងទៅនៅលើភ្នំហ្នឹងហៅភ្នំឋានសួគ៌ឲ្យស្រុកខ្មែរយើងមានភ្នំហ្នឹងមួយគត់ដែលមានរមណីយដ្ឋានល្អគួរជាទីរីករាយណាញោមណាហ្នឹងប៉ិនក្រាន់ថាមិនដែលមានទេញោមមើលប្រវត្តិសាស្ត្រលោកមកធ្វើបន់នៅលើភ្នំឲ្យកន្លែងស្អាតអញ្ចឹងមានការណោះមកការណានោះឯអាដាមប៉ែនវិបុលធ្វើម្ដងដែរប៉ិនបានលើនឹងទេណាទៅធ្វើកន្លែងផ្សេងអញ្ចឹងហ្នឹងលើកនេះលើកមកថាបានល្អហើយតម្លៃប្រហែលកោះពេជ្រដែរខ្ញុំខ្ញុំណាអាត្មាធ្វើនៅកោះពេជ្រហ្នឹងគឺប៉ុណ្ណឹងអស់ប្រហែលគ្នានឹងឯង16 17000ដុល្លារគ្រាន់តែកន្លែងគេណាខ្ញុំណាប៉ុ
ណ្ណៃនោះបានកោះពេជ្របានពេញអានេះលើភ្នំហើយញាតិញោមទាំងអស់គ្នាណាគឺថាភ្នំខ្ពស់តែសូមឲ្យធ្វើជីវិតយើងគ្រប់គ្នាឲ្យខ្ពស់ដូចភ្នំកុំនៅលើភ្នំឲ្យធ្វើចិត្តកាយឲ្យទៀតពោលគឺខ្ពស់ដោយកាយខ្ពស់ដោយវិចារខ្ពស់ដោយចិត្តមានន័យថាចូលធ្វើតែរឿងណាដែលល្អនៅក្នុងជីវិតយើងរស់នៅអត់បានយូរទេញាតិញោមមកសាលនឹងគ្មានពីណាមួយរស់ទេស្លាប់ទាំងអស់តែគ្នានឹងក្រណយុវនឹងឆាប់ណាប៉ុណ្ណោះសាងល្អឲ្យបានជីវិតនឹងមានគុណធម៌ឲ្យបានខ្ពស់ពីឥឡូវនឹងទៅឲ្យបានគ្រប់គ្រប់គ្នាអងណាញោមណានឹងកាលពីនៅក្មេងកំណត់ខ្លីដល់តែចាស់ទៅច្រើនទៅដោយគុណធម៌ចម្រើនទៅដោយបុណ្យហើយលើភ្នំតិចតិចអញ្ចឹងសូមញាតិញោមយកភាពតិចបានជាបទពិចារណាចូលសាងជីវិតភាពតិចឲ្យខ្លួនឯងឲ្យបានច្រើនកុំសូវយកភ្លើងនាំភ្លើងមកដាក់ក្នុងខ្លួនច្រើនពេកណាតិចនៅលើភ្នំតិចឯងនៅក្តៅរឿងឡានឡើងថ្លៃហ្នឹងហ្នឹងក្តៅរឿងឡានចេញចោលអីហ្នឹងក្តៅរឿងកូនបតោសអីចឹងនេះថ្ងៃនេះថ្ងៃបុណ្យគេអត់ទាន់ធ្វើការថ្ងៃហ្នឹងខានឆុងទឹកដោះគោឲ្យចៅមួយថ្ងៃថ្ងៃនេះឡើងមកដល់លើភ្នំហំណាឃើញទេនឹងឲ្យតិចទៅតាមផ្លូវចិត្តហ្នឹងណាឲ្យតិចតាមផ្លូវចិត្តហ្នឹងកុំក្តៅច្រើនពេកញោមអ្នកក្តៅរស់អត់សូវបានវែងទេតែអ្នករស់នៅដល់ជីវិតដល់តិចគឺរស់បានយូរចំណាំទៅរស់បានយូរជាងឃើញទេរស់បានយូរណាហើយនិយាយពីពុទ្ធសាសនាខ្មែរថៃញោមថៃក៏ដោយខ្មែរក៏ដោយគឺកាន់ពុទ្ធសាសនាដូចគ្នាញោមណាខ្មែរយើងមានសង្គ្រាមថៃអត់មានសង្គ្រាមទេថៃឡែនអត់មានសង្គ្រាមទេគម្ពីរដីកានៅពុទ្ធសាសនានៅខ្មែរយើងត្រូវប៉ុលពតដុតចោលអស់នៅសរបត្រៃ3ដកហ្នឹងជាភាសាជប៉ុនណាជប៉ុនហ្នឹងថៃរសាឃើញទេហ្នឹងហើយអត្ថកថាអីនៅជាភាសាថៃភាគច្រើនឃើញទេភាគច្រើនឆាតសង្កេយនីអីក៏នៅក្នុងព្រះបាលីតែថៃគេប្រែបានច្រើនអញ្ចឹងប្រសងដែលរៀនធម៌វិន័យបត្រៃ3ដកហ្នឹងភាគច្រើនមើលគម្ពីរជាភាសាថៃនឹងឯងប្រែមកពីបាលីមកតែថ្មក៏ធ្លាប់រៀនអញ្ចឹងដែរអញ្ចឹងគឺសូមឲ្យញាតិញោមកុំឆ្ងល់ថាថៃឲ្យខ្មែរមិនក៏លោកម្ចាស់ច័ន្ទវិសាលមករៀបចំអីបន់ជាមួយគ្នាអញ្ចឹងនេះតុងណាតុងជាតិយើងតុងក៏ណោះតុងសាសតុងជនជាតិថៃគឺកដាលដាក់ទងពុទ្ធសាសនាគឺទាំងពីរប្រទេសហ្នឹងកាន់ពុទ្ធសាសនាទាំងអស់គឺទី1កាន់ត្រង់ចំហមួយលះបង់បាបដូចគ្នាហើយចម្រើនបុណ្យកុសលដូចគ្នាឲ្យជំរះតាមផ្លូវចិត្តធ្វើចិត្តឲ្យល្អដូចគ្នាសូមអនុមោទនាពុទ្ធសាសនាខ្មែរថៃហ្នឹងគឺចាប់ដៃគ្នាកាន់ពុទ្ធសាសនាទាំងអស់គ្នាហើយកុំថាអូមិនក៏លោកមកធ្វើបុណ្យអីកន្លែងកាស៊ីណូកន្លែងគេលេងល្បែងអីចឹងអាហ្នឹងសូមញាតិញោមតោងយល់ថាទីណាក៏ដោយកន្លែងណាក៏ដោយឲ្យតែចិត្តយើងល្អកន្លែងនោះសុទ្ធតែកន្លែងល្អទាំងអស់ឃើញទេដូចកន្លែងហ្នឹងចឹងល្អឯងមកធ្វើបុណ្យចឹងល្អដែរនេះបានសម្រេចសោតាលើនឹងហ្មងក៏បានដែរចង់បានសម្រេចមគ្គផលលើនឹងតែហ្មងក៏បានដែរឲ្យតែធ្វើទុកក្នុងចិត្តដល់ត្រឹមត្រូវនឹងធ្វើទុកក្នុងចិត្តដល់ត្រឹមត្រូវដូចឆ្មាអឹកខ្មោចកដោងាប់ម្ចាស់ផ្ទះនឹងឃើញខ្មោចកដោនឹងងាប់ម្នាក់គាត់ស្អុយខ្លាំងពេកគាត់យកភ្លើងដុតផ្ទះនឹងចោលព្រោះខ្មោចកដោនឹងមួយសុកចិត្តដុតផ្ទះមួយចោលម្នាក់ទៀត
អត់ដុតផ្ទះទេយកខ្មោចកដោនឹងយកតែឲ្យអ្នកចិញ្ចឹមឆ្មាគេឲ្យ3កហបណៈមកយកលុយនឹងឯងយកមករោស៊ីបន្តិចបន្តិចរហូតកើតទៅជាសេដ្ឋីពីរអ្នកហ្នឹងមួយណាឆ្លាតមួយណាល្ងង់ហាកដោឆ្លាតមិនចង់និយាយរឿងពីរអ្នកហ្នឹងណាមួយអ្នកដុតផ្ទះឆ្លាតអីអត់ទេអ្នកយកកមកអ្នកយកទៅលក់ឲ្យអ្នកចិញ្ចឹមឆ្មានោះឆ្លាតយ៉ាងណាមិញរឿងតែមួយតែគ្រាន់តែមនុស្សធ្វើទុកក្នុងចិត្តខុសគ្នារឿងក៏ខុសគ្នាអញ្ចឹងយ៉ាងណាញាតិញោមមកធ្វើបុណ្យថ្ងៃនេះគឺធ្វើទុកក្នុងចិត្តក្នុងរឿងល្អល្អយើងនឹងជួបតែអារម្មណ៍ល្អល្អកុំធ្វើទុកក្នុងចិត្តនៅរឿងមិនល្អនឹងរស់មិនយូរទេបន្តិចទៀតយើងស្លាប់ទៅវិញអស់ហើយញាតិញោមមកប្រាប់រឿងនឹងមកដល់លើភ្នំបូកគោទៀតមកប្រាប់រឿងនឹងក្រែងមិនដឹងណាតែទៀតយើងងាប់អស់ហើយណាខំឲ្យមែនតើញោមកុំខំចម្រើនបាបខំចម្រើនបុណ្យឲ្យបានច្រើនទៅញាតិញោមណាញោមប្រុសញោមស្រីនោះហែបីដកមួយថ្មមកចប់ថ្ងៃមុនទៅណែទៅណាទេណែស្ទឹងមានជ័យឃើញទេហើយញាតិញោមទាំងអស់គ្នាសូមបានចំណែកអូទៅស្ទឹងត្រែងហេទៅស្ទឹងមានជ័យណាសូមចែកបុណ្យផងណាសម្បត្តិបញ្ញាញោមអើយបើសូមអនុមោទនាណាជិះរងថ្ងៃអត់អីឡានដាក់គាត់នៅទៅម្ដងនៅចង់ផ្ទុះធំទឹកក្ដៅញោមបន់ច្រើនពេកបន់ច្រើនពេកកម្ដៅឡានឡើងចង់អរគុណច្រើនហើយឃើញភ្នំបូកោអញ្ចឹងញាតិញោមទាំងអស់គ្នាសង្វេគទៅដល់ឆ្អឹងនៃព្រះអង្គសម្ដែងថាភ្នំនឹងធំណាស់កន្លះម៉ោងងំទៅជើងភ្នំមកដល់លើភ្នំធំមែនតែនភ្នំបូកោក៏ប៉ុន្តែព្រះអង្គសម្ដែងថានៅតិចជាងឆ្អឹងយើងដែលធ្លាប់កើក្នុងវដ្តសង្សារដែលធ្លាប់ជួបព្រាត់ដែលធ្លាប់កើតស្លាប់អញ្ចឹងសូមញោមញាតិទាំងអស់សង្វេគធ្វើបុណ្យប្រាថ្នាទៅព្រះនិព្វាននៅណាយក្នុងវដ្តសង្សារលាលោកនេះដោយមិនមាននៅធម៌ជាគ្រឿងអាល័យប្រាថ្នាទៅរកកលៃរួចផុតចាក់ទុកទាំងអស់គ្នាណាញាតិញោមណាឆ្អឹងយើងនឹងច្រើនណាកំណោប៉ុនភ្នំមកនឹងឆ្អឹងយើងនឹងជាតិនឹងជាតិទីប្រមាណហើយទេទីបំផុតខាងដើមធំណាមកយើងអត់ដឹងទេទីបំផុតខាងចុងសំបីពុទ្ធញ្ញាណក៏មិនដឹងដែរអញ្ចឹងសូមឲ្យបានបុណ្យកសលថ្ងៃនេះជាបច្ច័យនៃការរួចផុតចាកទុកណាញោមណាណាហើយកុំស្ដាយក្រោយធ្វើបុណ្យហើយមួយទៀតចម្រើនពរជូនថាបើគ្មានអ្វីក៏គ្មានដែរញោមអើយអឺញាតញោមបើគ្មានអ្វីក៏គ្មានដែរមកតែពីមាននៅអ្វីនោះឯងទើបអ្វីវាមានឡើងឥឡូវបើកុំតែកើតទៅអត់ងាប់សោះមែនទេបើកុំតែកំណាញ់ប្រជាតិមុនណាក៏ជាតិនឹងមិនក្រដែរអ្នកមានគេមានមកកកោកមកពីគេឲ្យទានពីមុនអញ្ចឹងមកពីមានអ្វីឯងបានអ្វីវាមាននេះយល់ហើយញាតិញោមអឺញាតិញោមលោកម្ចាស់ច័ន្ទវិសាលខំប្រឹងរោលោកអ្នកក្រងផ្កាណាញោមណាលោកខំប្រឹងរោកន្លែងណាឲ្យបានញាតិញោមបានប៉ុនគ្មានបានអីមកលោកទេបានតែប៉ុនតែញាតិញោមហ្នឹងហូចបច្ច័យញោមមិនដឹងប៉ុនផ្កាលើភ្នំហ្នឹងមិនដឹងបានប្រមាណទេបើគ្រាន់តែថ្លៃសាល16,000ទៅហើយតែសល់500ដុល្លារអីនោះហើយញោមដឹងថាលោកទេសគ្រប់អង្គដឹងមួយអង្គបានបច្ច័យបូជាធំមួយអង្គប្រមាណញោមមានដឹងអត់ដឹងអត់ហើយចង់ដឹងអត់ឲ្យអាត្មាប្រាប់អត់អូអារឿងលុយកាក់នេះមានកុបកែហ្មង
ហ្នឹងហើយឲ្យផ្ទៀងនៅហ្នឹងធေါ်អាមិនសូវចាំឲ្យបើប្រកាសលុយមើលបើមិនចាំទៅដល់ផ្ទះហ៎ណែលោកទេសគ្រប់អង្គហ្នឹងញោមទេសខ្លីដែរទេសវែងក៏ដែរមកមុនដល់ពេលថ្ងៃមកក្រោយគេកូនបើក៏ដែរមកអង្គមកលៀនណាមកអង្គមកលៀនណាគាត់ណាអាត្មាអង្គុយភ្លាមប្រកេនផ្លែនថ្ងៃនេះមិនតន់ទេសផងបានបច្ច័យបោះជាធោះមុនបាត់ហ្នឹងណាប្រកេនឲ្យស្រេចទេសស្រួលបួលមកអង្គមកលៀនហុយពីតន្តប់អង្គមិនពីតន្តប់លៀនមិន3000ដុល្លារបាត់ឯងគាត់នៅលោកទេសឃើញហីញោមមើលលោកចំណាយឲ្យលោកជើងលោកដាក់ដៃចឹងផងមើលលោកខំប្រឹងឲ្យញោមឃើញហីបានបន់ពីណាបានបន់ទៅញាតញោមទាំងអស់គ្នាហ្នឹងសប្បាយចិត្តណាញោមណាមិនធម្មតាទេពុទ្ធសាសនាខ្មែរថៃលើកពូភ្នំបូកោអស្ចារណាស់108យប់ជប់9ព្រឹកឯងស្រាប់មើលលើកំពូភ្នំហានសួរបុគ្គូគាត់នៅលើស្រែកមកហ្នឹងចង់ទៅមកហ្នឹងញោមខ្ចីលុយគេសិនក៏ខ្ចីដែរឯងឲ្យទៅបានមកអូយសុបាយតាមមើលហ្នឹងហើយហើយដល់ពេលមកដល់វែកវោកវែកវោកក្អួតពេញឡានហ្នឹងហើយភាសាអីជូជូញោមជក់ស្ករណាផ្អែមផ្អែមវាមានវីតាមីនជួយឲ្យបាត់វិលញោមណានឹងហើយល្អជាងគេធรียมស្បោងខ្លួនឯងទៅមកមិនមិនមកអីទុកក្នុងកបោកស្រេចហ្នឹងណាញោមហ្នឹងអញ្ចឹងនឹងប៉ុណ្ណឹងហ่าញោមគឺថាអឺជូនប៉ុណ្ណឹងមកពីមានអវ័យអវ័យហ្នឹងហើយបានអវ័យអវ័យវាមានណាមកពីយើងកើតបានយើងស្លាប់មកពីយើងជួបបានយើងព្រាត់ណាញោមណានឹងមកពីយើងមានទុកបានយើងខំប្រឹងធ្វើបុណ្យមកពីមានវត្តសង្សារទើបព្រះនិព្វានមានប្រព្រឹត្តទៅក្នុងសត្វទាំងឡាយត្រូវស្វែងរកហើយចង់ក្រោយគេគឺចង់បានសុខទេចង់បានសុខទី1ត្រូវព្រមអ្វីមកដល់ជីវិតត្រូវព្រមទទួលទាំងអស់កំបដិសេធព្រោះអត់អាចគេចបានទេព្រោះក៏បើវាមានអ្វីអ្វីទៅបើអ្វីអ្វីវាមានយល់ទេញាតិញោមត្រូវព្រមកុំជួបមនុស្សបោកប្រាស់ក៏យើងត្រូវព្រមដែរមកពីយើងធ្លាប់បោកគេបងគេបោកបានជាហ្នឹងណាអនុមោទនីអឺយកទៅអាកន្លែងគេបោកហ្នឹងណាដោយសារយើងធ្លាប់បោកគេហ្នឹងហើយសាធុយកទាំងអស់ហ្នឹងឯនេះលើភ្នំនឹងហើយមិនប្រកាន់ហើយមិនហួងហែងហើយអត់ធ្មត់ណាញាតិញោមណាទើបបាននៅសេចក្តីសុខអរគុណច្រើនហើយសូមប្រគេនទៅលោកម្ចាស់ម្ចាស់កម្មវិធីញាតិញោមទាំងអស់គ្នាណាឲ្យបានចំណែកបុណ្យកុសលគ្រប់គ្រប់គ្នាដែលបានបុណ្យការកសាងវត្តពីរានស័យឈ្មោះពីរានស័យសូមបានជាឧបនិស្ស័យនៃការកាត់តន់ពុទ្ធអង្គណាមួយហើយបានត្រាស់ដឹងនូវមគ្គផលទៅព្រះនិព្វានរួចផុតចាត់ទុកគ្រប់គ្រប់គ្នាកំបីខានបូណាសូមអនុមោទនីសូមប្រគេនពរលោកម្ចាស់អន្តរិយសង្ឃរាចាន់វិសាសូមមានប្រសិទ្ធភាពល្អបច្ចុប្បន្នយឺនយូរទាំងណាដែលបាននាំញាតិញោមធ្វើបន់បានបន់ច្រើននៅលើភ្នំបូកូនេះទានសូមអនុមោទនីកណាសូមប្រគេនព្រះអង្គគ្រូវិញណាសាធុគ្រប់សាធុបណាថ្ងៃចុងក្រោយនឹងកាន់តែពិរោះជោគចិត្តបណាថ្ងៃជួបគ្នាទៀតហើយបណ្ឌិតអីបន្តទៅទៀតទេដោយបញ្ញាប់ទៅវិញទៅអស់គ្នាព្រោះលើវិញឆ្ងាយចឹងលើបុណ្យកុសលការសម្ដែងបន្តទេសនាទាំង12អង្គនេះខ្វះខាតយ៉ាងណាសូមតាមទេ